អគ្គិភ័យឆេះផ្ទះពលរដ្ឋ4ខ្នងអស់ទាំងស្រុងនៅខេត្តត្បូងឃ្មុំនៅវេលាម៉ោង 10:45 នាទីព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2024អគ្គិភ័យបានឆាបឆេះផ្ទះពលរដ្ឋចំនួន4ខ្នងខូចខាតទាំងស្រុងស្ថិតនៅក្នុងភូមិល្អក់ឃុំក្រែកស្រុកពញាក្រែកខេត្តត្បូងឃ្មុំប្រភពពីប្រជាពលរដ្ឋនៅក្បែរកន្លែងកើតហេតុបានឲ្យដឹងថាអគ្គិភ័យឆាបឆេះផ្ទះប្រជាពលរដ្ឋ4ខ្នងនោះគឺផ្ដើមចេញពីចរន្តអគ្គិសនីរួចបន្តរាលដាលឆេះកាន់តែខ្លាំងឡើងខ្លាំងឡើងរៀលទៅដល់ផ្ទះ3ខ្នងជាប់គ្នាបន្តទៀតទោះបីជាមានការជួយពន្លត់ពីពលរដ្ឋវ៉ៃខាងមុនពេលអាជ្ញាធរចុះមកដល់ក្តីតាមរបាយការណ៍សមត្ថកិច្ចករណីអគ្គិភ័យនេះបណ្ដាលឲ្យខូចខាតផ្ទះពលរដ្ឋ4ខ្នងទាំងស្រុងរួមមានទី1ផ្ទះឈើប្រក់ក្បឿងទំហំ 7x8 ម៉ែត្រម្ចាស់ឈ្មោះក្លែងម៉ៅអាយុ68ឆ្នាំឈ្មោះទី2ផ្ទះឈើប្រក់សង្កសីទំហំ6x8 ម៉ែត្រម្ចាស់ឈ្មោះម៉ៅចាន់ថេនភេទប្រុសអាយុ42ឆ្នាំទី3ផ្ទះឈើប្រក់ក្បឿងទំហំ 7x9 ម៉ែត្ររបស់លោកម៉ៅមឿនអាយុ46ឆ្នាំនិងទី4ផ្ទះឈើប្រក់ក្បឿងទំហំ 6x7 ម៉ែត្រជាផ្ទះរបស់លោកនៅសង្កអាយុ47ឆ្នាំប្រភពដដែលបន្តថាក្នុងហេតុការណ៍នេះកម្លាំងសមត្ថកិច្ចបានចុះអន្តរាគមន៍បាញ់ទឹកពន្លត់អស់ចំនួន6រថយន្តទើបអគ្គិភ័យរលត់ទាំងស្រុងនៅថ្ងៃដដែលយ៉ាងណាក្នុងករណីនេះជាសារដាស់តឿនមួយចំនួនដល់បងប្អូនប្រជាពលរដ្ឋត្រូវបង្កើនការប្រុងប្រយ័ត្នបន្ថែមទៀតជាពិសេសអំឡុងពេលដែលអាកាសធាតុក្តៅហួតហែងដែលជាកត្តាងាយនឹងកើតអគ្គិភ័យជាយថាហេតុក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង